បងអើយបងខ្ញុំយកទឹកត្រពាំងបាយជូរដាក់កែវមួយនោះនោះទឹកត្រពាំងបាយជូរ10នេះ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 យកនេះហ្នឹងហើយយកហ្នឹងណាបងបាទដាក់កែវឲ្យខ្ញុំមួយមកបងខ្ញុំយកទៅញ៉ាំពីរអ្នក fan ខ្ញុំអញ្ចឹងណាទៀតតកកពេញហ្នឹងហ៎បងអើយបងខ្ញុំឆ្ងល់មកអត់មានអីដំតកកហ្នឹងទេលេងយកដៃមកដំផាច់ផាច់អញ្ចឹងហ្មងនេះអឺបងមិនទិញអាដៃស្អីគេនោះមកដំមួយមកអឺសឹកក្អែលដៃហីអាបងមិញខ្ញុំក៏ម៉ងតែមួយកែវតើអូនមិនដាក់ដល់ពីរកែវអូមិញសង្ស័យគាត់លឺខ្ញុំនិយាយថាញ៉ាំមួយ fan ហ្នឹងទៅបងដាក់ស្អីគេទៀតហ្នឹងបងក៏ប្រាប់ថាស្ករបងខ្ញុំអត់ចូលចិត្តផ្អែមទេណា fan ខ្ញុំគាត់ចូលចិត្តផ្អែមណាមានដាក់ស្ករណាអឺ fan ខ្ញុំទាំងអស់ហ្នឹងគាត់មានខ្ញុំម្នាក់ហ្នឹងគឺផ្អែមគ្រប់គ្រាន់ហើយមិនចាំដាក់ស្ករទេដល់កស្ករម៉ែគាត់នៅស្ករដាក់ចូលហ្នឹងចង់មកតោន fan ណាមើលទៅហូបកើតអត់ fan លេងស្ករចង់មកតោនហើយហ្នឹងលេងពួយមកកែវនឹងពេញហ្នឹងចាក់ចូលទាំងអស់ដល់អឺស្ករសងាប់អញគាត់តកោនឹងឃើញស្ករឡើងសស្គុះពេញបាតកែវហើយណាអូអញមើលទៅ fan អញបឺតហ្នឹងមិនមែនដោយទឹកត្រពាំងបាយជូរទេឆ្លាក់ដោយសារស្ករហ្នឹងមិនដោយនិយាយរួមស្ករឡើងកម្រាស់នេះហើយហ្នឹងហើយកោឡើងមួយថ្ងៃអត់រលាយសល់លេខតិចហ្មងអានេះវាលេងចូលទឹកត្រពាំងបាយជូរវាចូលទឹកត្រពាំងបាយផ្អែមវិញអូយទៅយកកូនលក្រៃមកញ៉ាំទៅអីអឺអត់អីណាអូ my so ព្រះវ៉ាវបាច់អាឡូ fan ទាំងខ្ទប់ fan អើយបាច់បានជ្រះឆន់ទេអាទឹកពាំងបាយជូរយើងហ៎បើវាញាត់កូនលក្រៃចូលបានអីហ្នឹងនឹងស្អីទៅស្អី fan អើយបានហើយបាច់បងខ្ញុំអត់យកទេបានហើយ fan ណាខ្លះចូលចិត្តញ៉ាំនំពុតផ្ទុះហើយចង់បាននំពុតផ្ទុះដែលមានរសជាតិឆ្ងាញ់ងាយស្រួលយកតាមខ្លួនទុកដាក់តាមខ្លួនអញ្ចឹងណានេះ fan ខ្ញុំ recommend ឲ្យញ៉ាំនំពុតផ្ទុះ Oh My Pop នេះនិយាយពីរសជាតិឆ្ងាញ់ខ្ញុំឲ្យលេខ1ហ្មង fan នំពុតផ្ទុះ Oh My Pop នេះមានឡើង4រសជាតិឲ្យយើងជ្រើសរើសងាយស្រួលញ៉ាំទៀតរសជាតិប៉េងប៉ោះរសជាតិ cheese barbecue ហើយនិង caramel fan សំខាន់រសជាតិឆ្ងាញ់ឆ្ងាញ់មែនទែន fan ហើយបើនិយាយពីរសជាតិនីមួយៗវិញខ្ញុំឲ្យ10លើ10ហ្មងបើនិយាយពីកម្រិតស្រួយវាគឺស្រួយជាងនៅតាមរោងកុនទៀត fan សម្រាប់ខ្ញុំតខ្ញុំញ៉ាំហើយ fan និយាយរួមចូលចិត្តទាំង4រសជាតិហ្មងនំពុតផ្ទុះ Oh My Pop នេះគេផលិតតាំងពី2015មក fan ដោយក្រុមហ៊ុន SKF Food នៅប្រទេសម៉ាឡេស៊ីហើយបើនិយាយពីបទពិសោធន៍ដែលគេផលិតអាហារសម្រន់ហ្នឹងជាង30ឆ្នាំហើយ fan ហើយក៏មានលក់នៅលើទីផ្សារជាង30ប្រទេសដែរ fan អូនិយាយរួមគឺល្បីខ្លាំងចឹងណាបើ fan បានភ្លក់ខ្ញុំធានាថា fan ចូលចិត្តទាំង4រសជាតិដូចខ្ញុំចឹងសម្រាប់នំពុតផ្ទុះ Oh My Pop នេះគឺគេផលិតចេញពីពូជពោតធម្មជាតិ100%ហ្មង fan គេអត់មានកែសែនកែអីក្នុងការផលិតទេចង់និយាយចឹងហើយក៏គេអត់មានប្រើខ្លាញ់ក្នុងការបំពងដែលធ្វើឲ្យប៉ះពាល់សុខភាពអ្នកញ៉ាំដែរគឺគេប្រើប្រាស់ជាប្រភេទ Hip Hop Technology ដើម្បីផលិតចេញជាពោតផ្ទុះ Oh My Pop នេះមក fan និយាយរួមគឺយើងញ៉ាំដោយទំនុកចិត្តតែម្ដង fan ញ៉ាំច្រើនយ៉ាងណាក៏អត់ប៉ះពាល់សុខភាពដែរនិយាយរួមនំពុតផ្ទុះ Oh My Pop នេះគឺគេមានការទទួលស្គាល់គុណភាពខ្នាតអន្តរជាតិតែម្ដងបងប្អូនអរគ្នាដោយ ISO HACCP និង Halal ដើម្បីទទួលស្គាល់ថាផលិតផលនេះគឺជាផលិតផលដែលមានសុវត្ថិភាព100%តែម្ដងហើយនំពុតផ្ទុះ Oh My Pop នេះក៏មានការចុះបញ្ជីទទួលស្គាល់ពីគុណភាពនិងសុវត្ថិភាពនៅវិទ្យាស្ថានស្តង់ដារកម្ពុជារបស់យើងផងដែរ fan អរគ្នាអញ្ចឹងគឺគេមានការចុះបញ្ជីត្រឹមត្រូវហើយ fan អរគ្នាអាចធ្វើការកំងញ៉ាំបានដោយសុវត្ថិភាពតែម្ដងហើយបើ fan ចង់រកទិញនំពុតផ្ទុះ Oh My Pop អត់ពិបាករកទិញទេ fan អាចរកទិញតាម Lucky Eon Starmart Catech ផ្សារធម្មជាតិ24លឹមជាង5អីក៏មានដែរ fan យើងតាម Mart ការ៉ាសាំងនានាក៏មានដែរ fan អរគ្នាអញ្ចឹងអាចរកទិញបានណា fan អាចសួររកនំពុតផ្ទុះ Oh My Pop ទៅគឺគេស្គាល់ហើយបើនៅ Eon 100%ហ្មងដើររកឃើញហ្មងពួកឯងខ្ញុំទៅទិញពី Eon ដែរហ្នឹងអញ្ចឹងណាតាម Lucky នៅជិតផ្ទះបងប្អូនក៏មានដែរអញ្ចឹងណាអាចសួររកបានបាទមានច្រើនមែនតើ។